សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបានមកហូបឆ្ងាញ់ទៀតហើយបងប្អូនអើយថ្ងៃនេះតំណងមែនតែនជាមួយនឹងជើងមាន់យើងអប់ជាមួយនឹងអំបិលម្ទេសបងប្អូនដាក់ម្ទេសចំនួន20គ្រាប់អឺនិយាយពីក្រហមល្អណាស់កុំឲ្យខាតពេលវេលាយូរបងប្អូនទៅតាមដានពីរបៀបធ្វើបាទជំហានដំបូងយើងដាក់ជាមួយនឹងគល់លក្រីស្លឹកក្រូចរំដេងបងប្អូនណាបាទ បន្ទាប់មកជើងមាន់នេះគឺយើងដាំទឹកស្រុះវាលាងឲ្យស្អាតកុំឲ្យវាមានក្លិនឆ្អាបឬក៏ខ្លាញ់មិនល្អជាប់នៅជើងមាន់បាទបន្ទាប់ពីយើងដាក់ជាមួយនឹងជើងមាន់ចូលហើយយើងដាក់ជាមួយនឹងប្រេងឆាបន្តិចទៅបាទនេះគឺជាម្ទេសយើងបុកលាយជាមួយនឹងខ្ទឹមសខ្ទឹមក្រហមបាទបន្ទាប់មកយើងដាក់ជាមួយនឹងលែបយ៉ែលែបយ៉ែហាក់ឡៅម៉ានណាណាដាក់ហាក់ឡៅម៉ានចំនួនមួយកំប៉ុងហ្នឹងបងប្អូនណាអូយតំណោណាបងប្អូនអើយបាទបន្ទាប់យើងដាក់ជាមួយនឹងទឹកស៊ីអ៊ីវ សម្រាប់ទឹកស៊ីអ៊ីវនេះបងប្អូនណាទឹកស៊ីអ៊ីវជាទឹកស៊ីអ៊ីវរបស់ចិនទេតែបើសិនជាបងប្អូនអត់មានទេបងប្អូនអាចដាក់ជាមួយនឹងទឹកស៊ីអ៊ីវខ្មែរយើងទឹកស៊ីអ៊ីវជីងស៊ូក៏បានដែរបាទបន្ទាប់ពីយើងដាក់ទឹកស៊ីអ៊ីវដាក់ប៊ីចេងបន្តិចទៅស្ករបន្តិចទៅដាក់ទឹកចំនួនឲ្យវាលិចជើងមាន់យើងរងាស់ឲ្យវាផុយតែមែនតើបាទបន្ទាប់មកយើងគ្របទុកប្រហែលជាខ្ទង់10មក15នាទីទៅ20នាទីបងប្អូននិយាយទៅធ្វើមកឲ្យជើងមាន់យើងផុយល្អខំមួយម៉ាត់ណាក៏ឆ្ងាញ់មួយម៉ាត់ណាក៏ចូលជាតិបានល្អអញ្ចឹងណា បាទងាកមកនេះឃើញនេះមានដើមមានដើមដូងអីចឹងទៅ បាទបន្ទាប់ពីរយៈពេល15នាទី20នាទីហើយនេះបងប្អូនណាជើងមាន់យើងចាប់ផ្ដើមឆ្អិនហើយបងប្អូនអើយតំណងមែនតើជាពិសេសមេតិចតិចបានជើងមាន់អញ្ចឹងលេងជាមួយនឹងហាក់ឡាម៉ានឬក៏បាយកកក៏ត្រូវដែរបងប្អូនណាបាទយើងដាក់មកកំប៉ុងពីរកំប៉ុងទៅដើម្បីគេងលក់ស្រួលបាទកុំគិតច្រើនពេកគិតថ្ងៃហ្នឹងអស់ស្អែកបានអីគិតទៀតបងប្អូន សំខាន់បំផុតធ្វើជាមនុស្សយើងធ្វើតែអំពើល្អគិតល្អសាងល្អជាមួយនឹងមនុស្សជំវិញខ្លួនឲ្យបានច្រើនកុំប្រព្រឹត្តនៅរាល់នៅអំពើមិនអាក្រក់អំពើមិនល្អណាភូតភរកុហកអ្នកដតីបោកប្រាស់អ្នកដតីវាអត់មានអីចម្រើនទេឧទាហរណ៍ថាដូចអ្នកខ្ចីលុយខ្ចីកាក់អីគេចឹងមិនដែរមិនចង់សងគេចឹងណាបាទគេមិនទៀមមិនមែនថាគេហ្នឹងខ្លាចយើងឬមួយយ៉ាងម៉េចឯងដោយសារគេយល់ដោយសារគេយកយើងនឹងឯង អឺអញ្ចឹងហើយយើងគួរតែរនឹករកវិធីសាស្ត្រយ៉ាងម៉េចយើងនិយាយជាមួយនឹងម្ចាស់បំណុលគេសងគេណាតិចក្តីច្រើនក្តីតាមលទ្ធភាពតាមសមត្ថភាពកុំកុំធ្វើហីហីណាបងប្អូនណាចពាក់គេដោយសារតុងទីនក៏ដោយចពាក់គេដោយសារយើងខ្ចីគេក៏ដោយចពាក់គេដោយសារអីក៏ដោយគឺសំខាន់យើងសងគេយើងត្រូវធ្វើជាមនុស្សត្រូវមានទំនួលខុសត្រូវអឺត្រូវមានទំនួលខុសត្រូវមិនមែនចេះតែ ចពាក់គេឲ្យធ្វើហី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 ម្ចាស់គេមិនទៀមមិនមែនគេមិនគេភ្លេចទេដោយសារគេយល់យោគយើងគេយល់យោគយើង គេដែរគេដឹងថាយើងវាក៏ជួបទុកលំបាកអញ្ចឹងណាមិនមែនគេខលទៅទាលុយឲ្យយើងនិយាយពីទុកសោកនិយាយតែពីរឿងពិបាកក្នុងគ្រួសាររបស់ខ្លួនឯងហើយចុះគេហ្នឹងគេអត់ចេះពិបាកហើយមិនគ្រួសារគេហ្នឹងមិនអត់ចេះចាយលុយហើយគេហ្នឹងគេមិនអត់មានកូនមិន ស្អីក៏ពិបាកដែរពិបាកដូចតែគ្នាទេប៉ុន្តែគេចេះលៃលោកបងប្អូនណាលៃលោកផ្លូវជីវិតហ្នឹង OK ឥឡូវងាកមកសម្រាប់ជើងមាន់យើងវិញគឺឆ្អិនហើយបងប្អូនយើងអាចដាក់ជាក់ជាក់អីបានដើម្បីកាត់សាញកាត់សេតអីខ្លះចឹងទៅរឿងទីលុយគេមិនបានទុកម្ដុំបាទឆ្អិនហើយបងប្អូនណារៀបចំរយស្លឹកខ្ទឹមស្លឹកអីចឹងទៅបាទសម្រាប់វីដេអូនេះដែរបងប្អូនណាមានតែប៉ុណ្្នឹងទេអត់មានអីវែងឆ្ងាយទេសម្រាប់មុខម្ហូបគឺងាយងាយសាមញ្ញសាមញ្ញចែកជូនពុកម៉ែបងប្អូនទស្សនាជាពិសេសមិត្តភ័ក្តិយុវវ័យទាំងអស់ងាកមកធ្វើម្ហូបជូនប្រពន្ធជូនប្តីយើងញ៉ាំចឹងទៅបាទងាកឡើងកុំសូវទិញគេស្រាប់ស្រាប់ពេកយើងទិញយកមកធ្វើខ្លួនឯងចឹងក៏វាល្អដែរបាទហើយបើសិនជាមានលើសលុបពាក្យពេចន៍សម្ដីកន្លែងណាមិនសមរម្យសូមខន្តីអភ័យទោស bye bye បងប្អូនទាំងគ្នា។